ែកំពុងតែជួបបញ្ហាចុករយគេមិនលក់ធុញថប់ឈឺក្បាលមែនដែរឬទេថ្ងៃនេះនាងខ្ញុំសូមណែនាំដល់លោកអ្នកនោះគឺម៉ាស៊ីនម៉ាស្សាបាត់ជើងម៉ាក់ CHIGO គ្រាន់តែធ្វើការម៉ាស្សាត្រឹមតែ20ទៅ30នាទីជារៀងរាល់ថ្ងៃជាមួយនឹងឱសថបុរាណចិននោះលោកអ្នកនឹងទទួលបានប្រសិទ្ធភាព 100% ប្រើប្រាស់បានសម្រាប់មនុស្សគ្រប់វ័យជាពិសេសមនុស្សចាស់ដែលមានបញ្ហាចុកចាប់លើរាងកាយម៉ាស៊ីនម៉ាស្សាបាត់ជើងម៉ាក់ CHIGO មានគ្រប់គ្រឿងម៉ាស្សារហូតដល់31គ្រាប់មានប៊ូតុងខាងលើសម្រាប់កំណត់ដល់ការម៉ាស្សាយើងអាចធ្វើការម៉ាស្សាបណ្ដាលនិងឆ្ពង់ជើងបណ្ដាលបានទៀតផងជួយសម្រួលដល់ប្រព័ន្ធសាច់ដុំធ្វើឲ្យសរសៃឈាមរត់បានស្រួលបំបាត់ភាពតានតឹងជាពិសេសបញ្ហាគេងមិនលក់តែម្ដងនៅចាំអ្វីទៀតតែជាកដោសម្រាប់ម៉ាក់ប៉ាយាយតានិងមនុស្សជាទីស្រឡាញ់នៅថ្ងៃនេះជាមួយនឹងការបញ្ចុះតម្លៃពិសេសតម្លៃដើម$135ចុះសល់ត្រឹមតែ$75តែប៉ុណ្ណោះ